ប្អូនអើយមើលស្រុកគេបងប្អូនផ្ទះលេងបាញ់អញ្ចឹងបងប្អូនអើយដើមឈើនេះបែកខ្ចាយអញ្ចឹងមកបងប្អូនអើយដល់កនេះបាញ់ក្នុងទឹកលើទូកក៏បាញ់បងប្អូនអើយផ្ទះសាហាវសាហាវដល់ហើយនៅស្រុកគេអានោះមកភ្នែកយតូលដល់កភ្នែកយតូល ដូចវាមានហេតុការណ៍អីកើតឡើងហើយយើងដឹងមកបងប្អូនវាដូចខុសខុសពីជំនាន់ជំនាន់មុនរន្ទះនេះសាហាវសាហាវហើយដើមឈើបែកខ្ចាយដាច់តិចទីហ៎បងប្អូនបាញ់ផ្ទះទៀតបាញ់បងប្អូនក៏អ្នកថតវាហ៊ានថតដែរបងប្អូនព្រោះយើងឯហ្នឹងអស់បានអស់ហ៊ានថតហ្នឹងនេះខ្លាចឆ្លោយរន់បាញ់ទាំងយើងទៀតនេះស្រុកគេចេះតែហ៊ានបងប្អូនអើយ។